នេះវត្តធម្មរង្សីធម្មរង្សីអធម្មរតនរង្សីអវត្តខ្មែរនៅក្រុងក្រុងមេមភីក្រុងមេមភីរដ្ឋរដ្ឋតេណេស៊ីព្រះវិហារថ្មីធម្មរតនរង្សីកន្លែងបូជាព្រះពុទ្ធសាសនាខ្ញុំមកឃើញវត្តខ្មែរយើងនៅសហរដ្ឋអាមេរិកនៅរដ្ឋតេណេស៊ីមកបង្ហាញបរិវេណជុំវិញជុំវិញស្អាតដែរតើបងស្អាតវត្តពុទ្ធបរិស័ទទាំងអស់ជ្រះថ្លាអនុមោទនាការបូជាបានបនចុះសេមាធ្វើថ្ងៃនេះនឹងស្អែកឆ្លងស្អែកថ្ងៃទី4ទី5នេះបរិវេណវត្តខ្លោងទ្វាររៀបចំស្អាតដែរនេះពិធីបនបញ្ចុះខណ្ឌខណ្ឌសីមាវត្តធម្មរតនរង្សីនៅបំភិកចាបើតោះទៅតើថ្ងៃ30អាត្មាទៅវិញអី10ចិត្តទៀតបើចឹងឥឡូវមករកឃើញឃើញតែ YouTube និយាយពីគេថាចេះសบายចិត្តខ្លាំងយើបានបានទៅសុខស្បាយជាមួយបើអត់អីទៅបានតើស្មានថ្ងៃ30ថ្ងៃ30ប៉ុណ្ណឹងពី LA ទៅអូចឹងទៅញឹកញុំណារួមនៅ LA ណាអញ្ចឹងនៅឡោកបិចអូញឹកចាំនៅ LA អញ្ចឹងហើយចាំឡោកនៅណាក្លំបើណាអូនេះអាត្មាចង់លោកល្អោលោកអ្នកកំពង់ធំល្អោរាំងសបន្តិចណាគុណចាស់ខ្ញុំកណាហ្នឹងហើយលោកចង់ឲ្យអាត្មាទៅអាត្មាចង់ទៅនឹងដែរមិនដែរបានទៅអូហាយូណានេះមុនជិះយន្តហោះទៅអញ្ចឹងហើយចាំមើលចាំមើលមិនមកទៅអត់មួយថ្ងៃមួយយប់ពីរយប់អីអរេមិនមកខ្ញុំទៅមុនអាត្មាទៅក្រោយអាត្មាអាចទៅថ្ងៃអង្គារថ្ងៃអីដល់ចាំមើលចុះខ្ញុំទៅវិញឯណាខ្ញុំទៅស្អែកអូទៅវិញស្អែកទៅស្អែកប្រហែលតែចង់អរេអាត្មាចង់និយាយថាអាចចាំមើលអាត្មាមើលយន្តហោះសិនមិនអាត្មាខ្ញុំខ្ញុំទៅមុនដល់អាត្មាឡើងមានយន្តហោះដែរប្រលានយន្តហោះដែរណ៎មានអូទៅទៅអត់ចាំជំនាញបារាទីកពុះឲ្យកន្លែងហើយយើងឡានវត្តយើងដឹកព្រះអង្គរកលៃយន្តហោះមានថ្ងៃអញ្ចឹងហ៎អូអង្គរនោះមកពីកំពង់ធំណាស់ណាត្រកំណាត់លោកណាណាល្អោហ្នឹងណាល្អោល្អោក្នុងក្រានណាគុំចាស់យើងគុំចាស់អៀបសិនអៀបសិនអូហាយោរាំងសហ្នឹងហើយហ្នឹងហើយហ្នឹងហើយត្រកំណាត់ត្រកំណាត់លោកពីកំពង់ធំតាពីណាស់រកគុនតាប្រយុកមិញអញ្ចឹងបាត់ដល់ឃើញហ៎តាមនេះតាមផ្សាយពងផ្សាយឃើញបើនេះពងផ្សាយផ្ទាល់ជូនតាហ្នឹងហើយខ្ញុំថាតាមតាមមកទៅបានសង្ឃឹមណាស់នេះអត់មានអ្នកមកចាំអត់ដល់ទៅអូទៅចាំក្នុងក្រៅទៅលេងទៅដល់បាត់ដំបងទៅបាននៅបាត់ដំបងនោះ
ដូរបាទអូបាទអូហ្នឹងហើយទៅអស់ទៅកន្លែងណាដែលចង់ទៅបានទៅជួយប្រសងតាមវត្តម៉ានៅវត្តកផែងអូបាទទៅបានកំឡាំងនៅដូនទៀអូណាកណានៅកណ្ណអញ្ចឹងហ្នឹងធ្វើតាមដល់អបរំពោអកហ្នឹងផ្លូវទៅបណ្ដំកំពង់សេម៉ាជាទៀលក្បែរគ្នានឹងឯងចឹងជាទៀលអូតែនេះជាទៀលឈើទៀលអាថ្មថ្មដើរប្រដាត់រូបភាពជុំវិញសិនបោះមិនចឹងដូចនៅក្នុងមើលធូបនេះសអសអឲ្យស្គាល់ស្គាល់ចឹងចឹងទៀតយំតាអៀបតាចេះអសយ៉ាអាយ៉ាចិត្តរៃមកដែរអូយស្វាអូមកស្អីចឹងចឹងអូយបាយតាជាអីបាយតាជាឆ្ងាយដែរជាឡានមកអូអូខ្ញុំត្រៃចូលតាបាយតាជាអីអើកូនយកអើកូនបោះបោះយកបោះផ្សាយជុំវិញណាស់ខ្មែរណាស់ហ្នឹងហើយវត្តយើងទៅវត្តយើងប៉ិនរថ្ងៃទៅសិនចាំមើលអត់តមានអីតកតងចាំមើលយោអាតែឋានពីលៅហើយចាំមើលចាំហៅលោកអើប្រាប់ឲ្យថាអសុយាទីជីវិតក៏ហៅឲ្យអូហាយោអូហាយោអូហាយោហ្នឹងហើយកឡាំបាសកឡាំបាសមានកឡាំបាសមានសិសេណារីអូកឡាំបាសលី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 មួយណាសិនសិនណារីអៀបប៉ះខ្ញុំតើស្អែកទេតើវិញស្អែកទេកណាទៅស្អែកអូតើចប់ប៉ុនហើយអន្តើអូចឹងមួយឡានមិនចង់ទៅតេតើតាមតាអាត្មាអត់អាចទៅបានទេនៅដោយសារញុបញញុំគាត់មុនហើយឆាប់ទៅរោនិមន្តទៅយូរខែហើយអត់ទេទៅមកតើពីអង្គទៅមកតែមួនមកទៅមួយទៅក្នុងដែរអញ្ចឹងហើយអអត់ទេអត់ដឹងហើយអង្សែងឯងបើបងអូគាត់ថាសុំឆ្ងាយខ្លួនញ៉ាប្រាណខ្ញុំកណាថាជួយមួយខ្លួនកាត់ទៅឯងខ្ញុំមិនស្រាប់ទៅមើលកុំគាត់ដូចខ្ញុំកណាឡើយអត់ទេស្មាមកដល់អាមេរិកនេះឡើងគីឡូហ្មងបើញោមញោមមិនឆាន់រហូតឆាន់ទៅឡើងដល់កូនចាំខ្ញុំថាមើលសិនពីដល់អាមេរិកមិនឆាប់ទៅវិញទេឆាប់មិនឆាប់ទៅវាអាកើតទេបើញោមបើសុខបាយហ្នឹងហើយបបបបបសុខបាយញោមអត់អីអត់អីហ្នឹងហើយចាំមើលចាត់ចែងចាស់អៀបសឹងមានចង់និកាហ្នឹងហើយបើឥឡូវមិញខ្ញុំលោកនៅបើស្មាចាំហើយជប់លោកនេះទៅរោងអីខានអូតាមរោងណោះណែណែនិយាយចូលហើយពួកឲ្យខ្លាំងតិចឆ្នាគុំចូលខ្លាំងគុំហ្នឹងហើយបើបានណាហើយនេះបានណាគុំចង់ជិតពេញហ៎ពេញហ៎គុំតែកណាតែកណាផ្សាយពេញហ៎ពេញតែទាំងអស់មកណាស់ទាំងអស់គុំចៃជឿណាស់តាយមគេដល់តាសិនទៅតាសិនទៅអាគ្នេទៅគ្រប់ទៅណោះនេះយើងគេហៅកាន់រោងទៅកាន់រោងទៅណានេះញាតិញោម
បនចោះសីមារងទឹះចាំមកឯងអូមិនស្អាតតិចនេះរងទឹះទឹះនារដីទឹះប៉ះចំអឺតាមទឹះតាមទឹះណាតាមទឹះរងទឹះទឹះពីយប់នៅមំភិសអញ្ញោមមំភិសវត្តចោះសីមាមើលនាំទៅខាងក្នុងបើខ្លាចវាដាច់ដោយសារអ៊ីនធឺណិតខ្សោយអញ្ញោមសុខបាយសុខបាយបងដាក់ដាក់ដាក់តាមលងសីមាហ្នឹងហើយណែបច្ចន្ទរាងពេលឆាន់ត្រង់ហើយគាត់មកទីសោកខ្មែរខ្មែរមកតាពីខ្មែរពីខ្មែរអត់ឯងយកសោកបាយសោកបាយបោះយុវីបានហើយខ្ញុំបានអត់ឯងបានហើយយុវីបោះបោះបោះបានហើយអត់ឯងសោកបាយសោកបាយបោះអត់ឯងអត់ឯងឯងហើយមុនមកដល់ពីកាកូនមកយកបានយកហើយអូអានយកហើយចេញពីហាវ៉ៃមកដើរដើរដាក់ចុះស្មាចូលខាងក្នុងនៅខាងក្នុងព្រះវិហារបន្តិចទៅហើយហៀដល់អាហៀថ្មីស្អាតតើហើយញោមនៅប៉ិនអញ្ចឹងហ៎ចាំមើលអណ្ណាជួយកាន់ហ្នឹងថតឥឡូវទៅមើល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 ទីរ៉ាទីរ៉ាចាប់ហើយនេះពងផ្សាយតល់មកជូនប៉ុនតែជូនបនដល់បរិស័ទទាំងអស់បានមកធ្វើអីខ្លះមកដល់វត្តធម្មរតនរង្សីធម្មរតនរង្សីហ្នឹងហើយនៅថ្ងៃនេះថ្ងៃទី2ចោះសីមាចាំខាងសីមាមនុស្សចៅគូសំដៅមកតបតបហើយបានធ្វើអីខ្លះជាប្រយោជន៍ជាបនជកសលតិចម្រើប្រសងម្រើប្រសងរៀបចំចង្ហាន់នេះមេភេជ្ជៈមេអីនេះតាមតាមរបស់របស់មនីសតាជួបបងបាទបាទបាទសាទរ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 ណាតោះបដ້ອຍតោះថតចឹងបដ້ອຍរបស់ណាស់ហើយណាចឹងលំចាស់ជួយកាន់កណ្ដាលផ្លេតដល់កណ្ដាលពងឡាយជួយកាន់ផ្លេតហ្នឹងយ៉ាងថតបងតាណាហើយI'm going to go to the hospital.
កាមេណាជើកាន់សុខសប្បាយទៅអស់គ្នាញាតិញោមចុះសេមានៅវត្តនៅស្រុកគេមិនសូវមានខ្មែរប្រហែលទេហ្នឹងហើយចូលមានញាតិញោមប្រហែលតិចគាត់នៅថេនេស៊ីនេះខ្មែរយើងក៏តិចដែរអញ្ចឹងពមសូវដល់មានក្រៅបាទវិញជុំវិញហើយថ្ងៃទីបានមានណាសូមធ្វើនៅអភិវឌ្ឍន៍តាមកិច្ចគារវកិច្ចទំពុំពួនក្រាបនមស្ការព្រះវិសាលញ្ញាណយាមមេគ្រីព្រះបិតាសង្ឃវត្តខណ្ឌិយារាមរដ្ឋចរចាទីក្រុងចក្រសិនវិលសូមក្រាបថ្វាយបង្គំព្រះអង្គគ្រូព្រះមហាចាស់ព្រំទទួលចារិកាវត្តសវីរតនារាមទីក្រុងចរចាក៏សូមអភិទោសទីក្រុងចក្រសិនវិលរដ្ឋនរិតាទាំងពីរវត្តណាសម្ដែងព្រះគ្រូចារិកាព្រះបិតាសង្ឃបាននិមន្តមកផ្ទាល់ព្រះអង្គដើម្បីចូលរួមសេវាកម្មនៅវត្តធម្មរតនារាមស័យទីក្រុងតាំងពីរដ្ឋនិសីតាក់លោកមកមានញោមឧបាសកញាតិសម្បូរឧបាសិកាដូនថាដល់ប្រុសទាំងក្រុមគ្រួសារក៏បានជួយមកចូលរួមដែរហើយនេះគឺតំណាងឲ្យទឹកបញ្ញាទឹកបញ្ញា